ប្រាប់ទៅគេសត្វចៃគួតកាមេរ៉ាមើលកាមេរ៉ាយ៉ាងណាមើលហ្នឹងឯងសួរមុំពន់មកគេមកមកទៅចាញ់កាមេរ៉ាទិញសត្វឯងទៀតហ្នឹងបើបានមួយល្អវាទេអាទីណែទៅមួយទៀតគាត់ទៅបានជើងកាមេរ៉ាមួយដល់ប្អូនគីពេញធំហើយទៅមកកាមេរ៉ាមួយទៀត Nó mang tí đọc buồn. Thôi thôi. Thank you.
Lurus sama tante.